បង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាក្នុងអគារខុនដូ55ឃាត់ខ្លួនជនសង្ស័យចម្រុះជាតិសាសន៍48នាក់ រាជធានីភ្នំពេញទីតាំងខុនដូមួយកន្លែងលួចលាក់ប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាអនឡាញត្រូវបានសមត្ថកិច្ចចម្រុះនៃរដ្ឋបាលរាជធានីភ្នំពេញចុះបង្ក្រាបឃាត់ខ្លួនជនសង្ស័យចម្រុះជាតិសាសន៍48នាក់ព្រមទាំងដកហូតសម្ភារៈប្រព្រឹត្តបទល្មើសមួយចំនួនធំប្រតិបត្តិការនេះធ្វើឡើងនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2025នៅវេលាម៉ោង1រសៀលនៅក្នុងទីតាំងអគារខុនដូ55ដែលមានចំនួន7ជាន់ស្ថិតនៅអគារលេខ1469ផ្លូវលេខ1089ភូមិរោងចក្រសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងប្រតិបត្តិការនោះដោយមានការចូលរួមពីសមត្ថកិច្ចជំនាញនិងអាជ្ញាធរមូលដ្ឋានដោយមានការចូលរួមពីតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញតាមព័ត៌មានបានឲ្យដឹងថាសមត្ថកិច្ចចម្រុះបានធ្វើការឡោមព័ទ្ធនិងឆែកឆេរអគារខុនដូខាងលើអស់រយៈពេលជាច្រើនម៉ោងដោយពាក់ព័ន្ធនឹងបទល្មើសអនឡាញស្កេមនិងការស្នាក់នៅប្រមូលផ្ដុំជនបរទេសខុសច្បាប់នៅក្នុងប្រតិបត្តិការនោះសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យសរុបចំនួន48នាក់ក្នុងនោះស្រីចំនួន10នាក់មាន4សញ្ជាតិក្នុងនោះមានជនជាតិកូរ៉េខាងត្បូងចំនួន33នាក់ស្រី5នាក់ជនជាតិនេប៉ាល់ភេទប្រុសចំនួន1នាក់ជនជាតិបង់ក្លាដេសចំនួន1នាក់ជនជាតិខ្មែរចំនួន13នាក់ក្នុងនោះមានស្រី5នាក់ផងដែរក្រៅពីនេះក្រុមប្រតិបត្តិការបានរឹបអូសសម្ភារៈបម្រើឲ្យការប្រព្រឹត្តបទល្មើសអនឡាញស្កេមនេះរួមមានកុំព្យូទ័រចំនួន60គ្រឿងទូដែកចំនួន3គ្រឿងនិងលិខិតឆ្លងដែនចំនួន35ច្បាប់បច្ចុប្បន្នជនជាតិកូរ៉េខាងត្បូងជនជាតិនេប៉ាល់ជនជាតិបង់ក្លាដេសនិងខ្មែរចំនួន48នាក់ខាងលើព្រមទាំងសម្ភារៈរឹបអូសត្រូវបានប្រគល់ជូនស្នងការដ្ឋានរាជធានីភ្នំពេញដើម្បីអនុវត្តទៅតាមនីតិវិធីច្បាប់គួរបញ្ជាក់ផងដែរថានៅថ្ងៃទី14ខែកក្កដាឆ្នាំ2025រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញយុទ្ធនាការបោះសម្អាតការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានៅទូទាំងប្រទេសដោយមានការចូលរួមអនុវត្តសកម្មពីក្រសួងស្ថាប័នអាជ្ញាធរថ្នាក់ក្រោមជាតិនិងសមត្ថកិច្ចដែលពាក់ព័ន្ធដើម្បីបង្ការនិងទប់ស្កាត់ប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាឲ្យមានប្រសិទ្ធភាពខ្ពស់សម្ដៅចូលរួមចំណែកថែរក្សាការពារសន្តិសុខសន្តិភាពសាធារណៈនិងសុវត្ថិភាពសង្គមក្នុងក្របខ័ណ្ឌយុទ្ធនាការបោះសម្អាតការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានេះសមត្ថកិច្ចចម្រុះនឹងចាត់វិធានការតាមផ្លូវច្បាប់និងរឹតបន្តឹងយ៉ាងតឹងរឹងបំផុតចំពោះមេខ្លោងទាំងឡាយណាដែលជាប់ពាក់ព័ន្ធនឹងអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានេះ កុំជឿកុំជក់កុំជួញគ្រឿងញៀនបំណងល្អពី Writer New។